្នុងនោះមានប្រហែល 90,000 លើកនាក់ជាភ្ញៀវទេសចរបរទេសមកស្វែងយល់ស្រាវជ្រាវខ្ញុំនៅទីនេះបានប្រហែល2ខែហើយខ្ញុំមានអារម្មណ៍ហាក់ដូចជាកំពុងនៅផ្ទះអញ្ចឹងអ្នករកគ្នានៅទីនេះស្និទ្ធស្នាលហើយពួកគាត់ហាក់ដូចជាចូលចិត្តបន្ទាននៅសពតាំងខ្ញុំចូលចិត្តពិធីបុណ្យរបស់មីមីនៅទីនេះបន្ទានទាំងអស់របស់មីមីខ្មែរខ្ញុំចូលចិត្តនេះព្រោះវាពិសេសណាស់នៅប្រទេសអាមេរិកយើងខ្ញុំគ្មានដូច្នេះទេដោយចំនួនភ្ញៀវទេសចរកាន់តែកកកទៅផ្នែកទេសចរសពតាំងកំពុងតែផ្សព្វផ្សាយបណ្ដាសកម្មភាពជំនួយលើកទឹកចិត្តអ្នកវិនិយោគកសាងបណ្ដាមូលដ្ឋានស្នាក់នៅឲ្យភ្ញៀវទេសចរសប្ដថ្ងៃខេត្តមាន69កន្លែងស្នាក់នៅដោយមានសរុប1394បន្ទប់ដោយមានកម្មាភិបាលអ្នកធ្វើការខាងទេសចរ820នាក់រៀងរាល់ឆ្នាំកម្មាភិបាលអ្នកធ្វើការសុទ្ធតែបានចូលរួមវឹកវើបំពាក់បំពន់វិជ្ជាជីវៈមគ្គុទ្ទេសក៍វិជ្ជាជីវៈបដិសន្តរកិច្ចបំណិនសន្តានាបម្រើភ្ញៀវទេសចរមួយឆ្នាំទេបានណាស់ចឹងមួយឆ្នាំមួយឆ្នាំមន្ទីរវប្បធម៌កីឡានិងទេសចរខេត្តសប្តាំងសុទ្ធតែមានថ្នាក់វឹកវើអំពីវិជ្ជាជីវៈឲ្យបណ្ដាអង្គភាពភោជនីយដ្ឋានសន្តាគារឧទាហរណ៍វឹកវើអំពីបដិសន្តរកិច្ចទៅតែចាត់តាំងឡើងកាលពីខែហើយនៅពេលខាងមុខខាងខ្ញុំមានចូលរួមវឹកវើខាងគ្រប់គ្រងសន្តាគារនិងអភិបាលភោជនីយដ្ឋានពេលខាងមន្ទីរផ្ញើលិខិតអញ្ជើញមកម្ដងខាងខ្ញុំសិតតែចាត់ឲ្យបុគ្គលិកចូលរួមបណ្ដាថ្នាក់នោះដើម្បីលើកកម្ពស់វិជ្ជាជីវៈរបស់បុគ្គលិកបំរើភ្ញៀវទេសចរកាន់តែល្អជាងតាមពីគោលនយោបាយអនុគ្រោះគោលនយោបាយជំនួយទាំងឡាយរបស់ភូមិភាគបានឲ្យឃើញនៅការបដិញ្ញាចិត្តវិនិយោគអភិវឌ្ឍផ្នែកទេសចរខេត្តសុខាំងពិសេសគឺតាំងពីពេលផ្សព្វផ្សាយសេចក្តីសម្រេចចិត្តលេខ5របស់គណៈប្រតិបត្តិការប្រកភិខេត្តនៅឆ្នាំ2016ផ្នែកទេសចរមានភាពវិវត្តច្រើនហេដ្ឋារចនាសម្ព័ន្ធបានចាប់អារម្មណ៍វិនិយោគសេវាកម្មទេសចរបានអភិវឌ្ឍសម្បូរបែបជួយឲ្យទัวទេសចរមកសុខតាំងកាន់តែបានពង្រីកជាងក្នុងឆ្នាំ2019ចំនួនសរុបពីទេសចរសម្រាប់120,000 លានដុល្លារកើន 34% បើប្រៀបនឹងឆ្នាំ2018នេះជាសញ្ញាគួរឲ្យរីករាយជួយឲ្យប្រជាភិបាលប្រជាជនខេត្តសុខតាំងជឿជាក់ជាងលើការងារវិនិយោគអភិវឌ្ឍទេសចរក្នុងពេលខាងមុខទស្សនិកជនជាទីមេត្រីទេសចររីកចម្រើនបានបង្កជាឱកាសច្រើនឲ្យមានមីសុខតាំងកែលម្អប្រាក់ចំណូលគ្រួសារទាំងឡាយដែលមានលក្ខណៈគឺបានភូមិភាគជំនួយអភិវឌ្ឍបណ្ដាតម្រងទេសចរសំស្របហើយពេលបណ្ដាមណ្ឌលទេសចរទាក់ទាញបានភ្ញៀវទេសចរមកទស្សនាច្រើនគឺនឹងបង្កជាឱកាសឲ្យគ្រួសារទាំងឡាយឈានឡើងពីបណ្ដាតម្រងធ្វើអាជីវកម្មនិងសេវាកម្មខ្លឹមសារបទសម្ភាសន៍វាគ្មិនពីររូបដែលប្រកបរបរត្បាញនិងលក់ដូរនៅតាមកន្លែងទេសចររបស់ខេត្តសុខតាំងនឹងជួយឲ្យទស្សនិកជនក្តាប់ច្បាស់ជាងអំពីបញ្ហាទាំងឡាយខាងលើលោកលំលីបជាគ្រួសារមួយក្នុងចំណោម127គ្រួសារប្រកបរបរត្បាញនៅភូមិភឹកវើយឃុំភូតឹងស្រុកចៅថាន់ខេត្តសុបតាំងតាំងពីឆ្នាំ2010មកដល់ពេលនេះគ្រួសារលោកបានភូមិភាគចំនួនទុនដើម្បីអភិវឌ្ឍរបរមិនតែប៉ុណ្ណោះទេសប្តាហ៍នេះគ្រួសារលោកនឹងមានក្នុងភូមិនៅតែបានភូមិភាគ
ផ្សព្វផ្សាយបណ្ដាផលិតផលត្បាញឲ្យភ្ញៀវទេសចរទៀតផងសូមជម្រាបអរសាសលោកលឹមលៀបឆ្លងកាត់ច្រើនឆ្នាំកន្លងហើយយូរឆ្នាំមកហើយដែលយើងធ្វើរបរតើមានមីងយើងនៅក្នុងភូមិស្រុកយើងនឹងហៅថាមានវិធីសាសធ្វើយ៉ាងណាដើម្បីហៅថាយើងមានប្រភពចំណូលដើម្បីគិតអានឲ្យគ្រួសារបាទនិយាយរួមដោយថានៅក្នុងភូមិភើកវើយើងខ្ញុំនឹងមានរសាអាការមុខរបរដូចជាធ្វើកញ្ឆេធ្វើឆ្នាំងធ្វើចង្អមហើយនឹងធ្វើគ្រប់មុខណាដើម្បីចិញ្ចឹមកូនចៅហើយដើម្បីដូចថារកកាសជំនួយដើម្បីចិញ្ចឹមក្នុងគ្រួសារណាអាកាលពីមិនដំបូងផាត់គ្រួថាគង់ប្របាក់ជាខំប៉ាងបើក្មេងក៏ដូចថាតើខ្ចីបលទុនអីនៅកៅកៅទិញទួយយកមកខំប៉ាងទិញខំប៉ាងដូលោកធ្វើលោកចាំកូនណាកិច្ចការហ្នឹងយើងកាលយើងមិនតើថាយើងកើតមកចេះឯងណាអានេះយើងដល់យើងមានវ័យធំតិចតើឃើញពុកម្ដាយយើងធ្វើយើងធ្វើតាមចេះចេះជួយធ្វើឲ្យកាត់ក្មេងក្មេងកំពងពាន់ហ្នឹងក៏យក6 7ឆ្នាំហ្នឹងមកពីរៀនមកចាប់ធ្វើហើយតាំងតើធ្វើយូរយូរទៅមេងវាឆាប់ចេះយ៉ាងយើងឆាប់ចេះចាំងមនុស្សចាស់ហើយដល់ហេតុហ្នឹងហើយយើងគ្រួសារណាក៏ចេះខំប្រឹងធ្វើអញ្ចឹងសប្ដាហ៍ថ្ងៃហ្នឹងគឺថាឆ្លងតាមរយៈការជំនួយរបស់រដ្ឋជាពិសេសគឺខាងផ្នែកវប្បធម៌ទេសចរហ្នឹងមានមីងខ្មែរយើងនៅតំបន់ហ្នឹងហៅថាមានភាពធ្វើរបរអាថាតបាយហ្នឹងវាមានភាពរីកចម្រើនយ៉ាងណាខ្លះបាទរដ្ឋក៏មានដូចថាឲ្យបុលតុនព្រោះសារយើងខ្ញុំក៏ធ្វើបានយូរយូរទៅក៏បានដូចថាមានដើមទុនចេះតែរីកខាងផ្នែករដ្ឋហ្នឹងគេឃើញយើងខំប្រឹងធ្វើអានឹងទៅបានលោកដូចិញ្ចឹមក្នុងគ្រួសារបានរស់រៀនមានជីវិតដូចក្មេងៗបានទៅរៀនទៅសូត្រក៏គេចាខំអប់រំជួយឲ្យបុលទុនបន្ថែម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 ដើម្បីឲ្យយើងកម្អួយបាត់នៅខេត្តណាគេឲ្យទុនខ្ញុំហ្នឹងចំនួន57 លានណាឲ្យខ្ញុំធ្វើសង់ដូចជាតែធ្វើជាតាំងពីព័រមួយហើយយើងឲ្យខ្ញុំហ្នឹងធ្វើអវ៉ាន់វ៉ែដាក់ក្នុងឲ្យគ្រប់សពឲ្យគេដើម្បីក្មេងក្រោយមួយយ៉ាង8ទេអាឡែងពីភ្នែកភ្ញៀវទេសចរគេមកកំសាន្តណាគេចូលមើលអញ្ចឹងទៅគេទៅការគេទិញទៅទិញរបរណាយើងប្រែកើតទុកកាត់ឡើងទុកគេទៅផាត់យើងចាប់ដើមធ្វើអានឹងយកមកដាក់ទៀតអញ្ចឹងតាំងពីឆ្នាំ2016មកដល់ពេលនេះគ្រួសារបងស្រីវិនថៃឡងបានភូមិភាគបង្កលក្ខណៈឲ្យទៅលក់ទំនិញនៅផ្សារក្បែរវត្តស្រឡងអាស្រ័យដូចនេះហើយតើបការលក់ដូររបស់គាត់ពុំសូវលំបាកលំបិនហើយប្រាក់ចំណូលក៏ស្ថិរភាពជាងដែរបាទសូមជម្រាបប្រសាបងក្នុងការលក់ដូរនៅតំបន់ហៅថាទេសចរនៃវត្តសឡូងយើងណាបងឃើញថាពេលដែលយើងលក់ដូរអញ្ចឹងរដ្ឋអំណាចភូមិភាគហ្នឹងគេមានចំនួនយើងនៅបណ្ដាផ្នែកណាខ្លះបាទពេលបានមកលក់ងៀតឲ្យទៅសាវឲ្យជុំលក់ណាហើយដែរហត់តឹងហ្នឹងឃើញវត្តហ្នឹងណាហើយមានឡានខិតយូរលិតនឹងឆប់ហើយដល់ហើយឃើញឡានច្រើនហត់តឹងហ្នឹងរៀបលោកមុខវត្ត
លោកលោកបានកាលនឹងលោកតោមកតោមកនឹងហើយហើយចោតលោកចោតលោកហើយលោកមកវត្តបាន5ឆ្នាំហើយហើយវត្តនឹងកសាងកសាងហើយរែងកសាងហើយហើយរែងកង់ទីគេធ្វើរែងសាថ្មីណាហើយគេកាក់អូកាក់អីឲ្យយើងជួលណាហើយយើងឃើញអញ្ចឹងមកជួលទៅលោកទៅរែងគ្មានភ្លៀងគ្មានរែងខ្យល់អីវាស្នោកដែរនេះថាពីមិនមកគ្មានតែគីមតានសង្សាបានលក់នៅមុខវត្តហើយនៅវត្តហើយដល់ហើយគេសង្សាហើយបានសង់មីវាងអោយវត្តហើយចូលមកសារហួរកន្លែងតំតៅលក់ខ្លះគេលក់ចាវចាវបងបងហើយសាច់ពូហើយលាក់ស្រឿងមែនណារបស់គេហូបសាបណាហើយតអីហើយញុំធីលក់ងៀតចាហើយគេធ្វើគេដាំកាដាំអីគេយកមកលក់ដែរចាសណោកឯងយប់ឡើងធ្វើធ្វែណាហើយយប់ឡើងយ៉ងចូលទៅហើយបាត់ធ្វែទៅតាហើយប្រហែលឡើងម៉ោង6ហ្នឹងមកយ៉ងលុកទេការលុកដូរមានការរីកចម្រើនអញ្ចឹងបងប្អូនយើងមួយចំនួនមានហៅថានាំយកកាស៊ីផលដែលយើងដាំដុះបាននៅអីស្រែចម្ការហ្នឹងយកមកលុកនៅនឹងដែរហើយបងឃើញថាបងប្អូនដែលយកនាំយកកាស៊ីផលមកលុកនៅនឹងហ្នឹងបានចំនួនក្រាន់បើទេបងបាទទៀតឡើយលុកដាច់ជាងគេពីព្រោះអីយ៉ានៅនឹងណាខាត់យូលិតហ្នឹងគេដងថាឡើងអាវ៉ាន់នៅនឹងថោកថោកហើយថ្លឹងគប់ហើយកូនណាខាត់យូលិតហ្នឹងគេទៅម៉ែណាំហាយមួយចាយីបហើយហើយគេមិនទិញនៅនោះគេមកនេះទិញតេណាមកវត្តជួចគេទិញតេណាធ្លាប់ទិញណាហើយគេមកគេហោថាស្រាប់ខោថាវឡងយើងពីឆ្នាំទៅទិញហើយឡើយមកទិញទៀតមួយថ្លឹងអីវ៉ាន់គឺមួយខែហើយយើងថាគឺ500គីតងៀតណាក៏មិនគេក្រាមយោហឺតៃនធោហើយបខីហើយដូដូលឺចោកស័កអីគ្រប់ធឺងអស់ណាងៀតណាក៏មិនអស់ខាងមកឡើងទៅឡាអាវ៉ាន់ណាឡើងវែលហ្នឹងកាហ្នឹងច្រើននៅនឹងដាំបីអោផៃកាឆាយហើយឡើងខ្ទឹមវិញណាហើយមួយអាកាយរោណាសូមអរគុណបងដែលបានផ្ដល់កិច្ចសម្ភារថ្ងៃនេះទេសនិកជនជាទីមេត្រីតាំងពីឆ្នាំ2016មកដល់ពេលនេះផ្នែកទេសចរខេត្តសុកតាំងបានចាត់តាំងបដាវគ្គពឹកពឿនដូចជាវគ្គអ្នកមេកូទេសទេសចរថ្នាក់ទេសចរសហគមន៍និងចាត់តាំងឲ្យមានមីងទៅត្រួតពិនិត្យរៀនបទពិសោធន៍នៅតាមខេត្តដែលមានទេសចរសហគមន៍រីកចម្រើនដូច្នេះហើយទើបសប្តាហ៍ថ្ងៃមានមីងទាញយកផលបានល្អនៅលក្ខណៈពិសេសរបស់តំបន់ព្រៃទន្លេដើម្បីអភិវឌ្ឍទេសចរខ្លឹមសារចំណុចភ្លឺភូមិស្រុកនិងឧទេសនាមនៅរបៀបធ្វើទេសចររបស់មានមីងនៅកោះមីភឿកឃុំញឹងមីស្រុកកេសិតខេត្តសុកតាំងដូចតទៅជារៀងរាល់ឆ្នាំក្នុងឱកាសបុណ្យដងងនៅកោះមីភឿកបានប្រព្រឹត្តឡើងពិធីបុណ្យព្រៃទន្លេស្រុកស្រីចំការបានចាត់តាំងឡើងនៅថ្ងៃ4កើត5កើតខែ5ចន្ទគតិពិធីនេះមានច្រើនសកម្មភាពបព៌ធរសិល្បៈជោគជាំដោយលក្ខណៈប្រជាប្រិយដូចជាពិធីប្រឡងផ្លែឈើដង្កាតៃតៅពិធីប្រឡងមហោបអាហារស្រុកស្រីចំការរួមនឹងម្ដាមុខកីឡាដូចជាលោតបាល់ប្រណាំងទូកវាឆ្នាំងតាក់ទាញបានភ្ញៀវទេសចរជាច្រើនមកមានផ្ទៃដីជាង1000ហិកតា
ទៅជា400គ្រួសារទៅទៅឆ្លងតាមការជំនួយរបស់ភូមិភាគមាននេះមានលក្ខណៈថែមជាងទៀតដើម្បីវិនិយោគធ្វើទេសចរអ្នករកគ្នាពិភាក្សាខ្លួនឯងចាត់ចែងការងារនីមួយនីមួយឲ្យជាក់ស្ដែងដើម្បីធ្វើសេវាកម្មសំណងឯកឧត្តមជាឆ្លងឆ្នាំ2016ភូមិនេះនេះបានបង្កើតបានថាកងមួយដែលមានវិមាន14គ្រួសារដែលរួមយ៉ាងវិស័យធ្វើទេសចរកម្មឆ្នាំ2016ទីឆ្នាំ2016ភូមិភាគមេភឿកបានបង្កើតបានសហគមន៍មួយដែលមានចំនួន14គ្រួសារចូលរួមក្នុងវិស័យធុរកិច្ចដូចជាធ្វើ homestay និងវិស័យចំការឈើហូបផ្លែតែគឺមានមីងបានកំណត់ទិសដៅដាំដើមឈើប្រណិតផលក្នុង4រដូវមានសមាជិកា50នាក់ចូលរួមក្រៅពីនោះនៅមានប្រជាជន8គ្រួសារ